សហរដ្ឋអាមេរិកត្រៀមដាក់ពងរាយយុន្តហោះទម្លាក់គ្រាប់បែក B1B ក្នុងសមរភូមិជាមួយនឹងប្រទេសកូរ៉េខាងត្បូងសវាកម្មប្រិមត្តវិលមកកាន់នิติព័រមានជាតិនិងអន្តរជាតិថ្មីៗពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រិយមិត្តពេញចិត្តក្នុងការផលិតវីដេអូថ្មីៗរបស់ Admin Standard នោះសូមគំផ្លិចចុច Like ឬក៏ Subscribe មកអ្នកមួយផង ដើម្បីតទួលបាននូវព័រមៀនថ្មីៗជាបន្តបន្ទាប់ទៅទៀតនៅក្នុងដែននៅពេលមុននេះសាព័រមាន يون ហាប់បានធ្វើសេចក្តីរាយការណ៍ថាកងទ័ពដិនអាកាសសហរដ្ឋអាមេរិកនឹងដាក់ពង្រាយយន្តហោះតម្លាក់គ្រាប់បែកយុទ្ធសាស្ត្រធុន B1B ក្នុងសមរភូមិអយុធ្យាអាមេរិកនិងកូរ៉េខាងត្បូងនៅថ្ងៃសៅរ៍ទី5ខែវិច្ឆិកាឆ្នាំ2022 បន្តពីកូរ៉េខាងជើងបានបាញ់សាឡាបងមីស៊ីលមិនដកដៃនោះទីក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយមកនេះទីក្រុងសេអ៊ូលនិងទីក្រុងវ៉ាស៊ីនតោនបាននឹងកំពុងធ្វើសមយុទ្ធដែលមានាកាសដ៏ធំសម្បើមចាប់តាំងពីថ្ងៃច័ន្ទទី31ខែតុលាមកហើយសមយុទ្ធនេះត្រូវបានបន្តបន្ថែមមួយថ្ងៃទៀតដល់មកដល់ថ្ងៃសៅរ៍បានសប្តាហ៍នេះតែម្ដង បានបីឆ្លោតតបទៅនឹងអ្វីដែលសម្ព័ន្ធមិត្តទាំងពីរហៅថាជាការបងកកហេតុដោយប្រទេសកូរ៉េខាងជើងដឹកនាំដោយបុរសមេតម៉ាប់លោកគីមជុងអុនសាព័រមានយ៉ងហាប់ដដ៉ែលបានធ្វើការចោះផ្សាយថានេះជាលើកទីមួយហើយដែលយុនហ៉ាទម្លាក់ក្របបែកធុន B1B ត្រូវបានដាក់ពង្រាយនៅក្នុងសម្ពាធរាវិរដ្ឋអាមេរិក នឹងកូរ៉េខាងជើងបាទសំដូននឹងកូរ៉េខាងត្បូងទុបនឹងកូរ៉េខាងជើងចាប់តាំងពីឆ្នាំ2017មកសហរដ្ឋអាមេរិកបានរឹសាទទុកអយុន្តហោទម្លាក់ក្របបាយចំនួន4គ្រឹងនៅលើកក្កំចាប់តាំងពីចុងខែតុលាមកកូរ៉េខាងត្បូងបានស្នើឲ្យសហរដ្ឋអាមេរិកបង្កើនការដាក់ពង្រាញអយុិនយុទ្ធសាស្ត្រដែលរួមមានទាំងនាវៀបទុបអយុន្តហោនាវៀមមួយទឹកបាននុយក្លេអែ នឹងយន្តហោទម្លាក់គ្រាប់បែករយៈចម្ងាយឆ្ងាយដូចជា B1B ប៉ុណ្ណេះបើទោះបីជាយ៉ាងណាក៏ដោយព្រាមព្រាមនេះអាញាធិការសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងមិនបានឆ្លើយតបចំពោះសំណាសំឡើសំការអត្ថាធិប្បាយនោះទេយោងប្រភេទ2 CNS អញ្ចឹងបងប្អូនទាំងអស់គ្នាបានតាក់ទងតំណឹងកូរ៉េខាងជើងកូរ៉េខាងជើងគឺបានបាញ់មីស៊ីល នៅប្រែមបាញ់រហូតតែម្ដងគឺបាញ់មិនឈប់បាទគឺបាញ់អត់ឈប់មីស៊ីលគឺបាញ់រហូតបាទសំខាន់គឺបាញ់មីស៊ីលអត់ឈប់នៅប្រែមអញ្ចឹងវិជាការគំរាមកំហែងនៅតំបន់ជុំវិញឧបទ្វីបកូរ៉េមានជប៉ុននៅក្នុងដែរហើយជប៉ុនគឺជាសម្ព័ន្ធមិត្តចាក់ទឹកមនុស្ស ជាមួយសហរដ្ឋអាមេរិកហើយកូរ៉េខាងជើងក៏ជាសម្ព័ន្ធមិត្តចាក់ទឹកមិត្តលិចជាមួយនឹងសហរដ្ឋអាមេរិកដូចគ្នាបាទដូចគ្នាអញ្ចឹងតើដោះស្រាយទៅនឹងបញ្ហានេះបងប្អូនបាទយើងរងចាំតាមដានទស្សនាបន្តទៅទៀតចាំមើលថាតើមានការដោះស្រាយដោយមួយដៃខ្លះពីប្រုអីកូរ៉េខាងជើងដូចជាអត់ដកដៃទេបាទនិយាយពីការដកដៃកូរ៉េខាងជើងដូចជាអត់ដកដៃបាទអត់ដកដៃទេ បើសិនជាមានការបញ្ទុមិនថយរៀងខ្លួនអាចអាចនឹងមានសភាពស្ងប់ស្ងាត់ក៏ប៉ុន្តែបើសិនជាมันមានការបញ្ទុមិនថយទេគឺទៅមុខហើយអត់ថយក្រោយទេណ៎ប្រិមတ်បាទទៅមុខហើយគឺអត់ថយក្រោយទេអញ្ចឹងតើតើនឹងអាចថាបានបរមៀនប្រិមတ်ក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយសូមជម្រាបលា